អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកំពុងតែល្បីរឿងអាស្រូវមិនទាន់ស្ងាត់ផងងាយជើមឡើងផ្ទះវិឡាជាង200,000 ដុល្លារកន្លះខែទៀនកន្លងទៅនេះផ្ទុះរឿងល្បីជាប់គ្នារបស់តារាចម្រៀងងាយជើមតាក់ទងនឹងព័ត៌មានអាស្រូវដោយងាយជើមត្រូវបានបុរសដែលជាកីឡាករបាល់ទាត់វាយបែកក្បាលព្រោះតែរឿងភ្លើងប្រច័ណ្ឌថាងាយជើមឆាតញាយសង្សារខ្លួនយ៉ាងណាមិញក្រោយរឿងរ៉ាវនេះចប់ភ្លាមនាយជើមនៅតែឡើងខនសឺតធម្មតាបើទោះបីជាមិនទាន់ជាសះស្បើយនៅឡើយរឿងអាស្រូវបេះដូងខាងលើនេះនៅតែត្រូវបានមហាជននិយាយតគ្នានៅឡើយស្រាប់តែនាយជើមប្រកាសថ្ងៃឡើងផ្ទះវិឡាថ្មីតម្លៃជាង200,000 ដុល្លាររបស់ខ្លួនដែលទើបសាងសង់រួចក្តៅក្តៅស្ថិតនៅក្នុងខេត្តកំពង់ស្ពឺដោយឡែកនាយជើមបានដើរចែកលិខិតអញ្ជើញដល់សាច់ញាតិបងប្អូននិងអ្នកសិល្បៈចាត់ដិតបណ្ដើហើយដោយពិធីឡើងគេហដ្ឋានតម្លៃជាង200,000 ដុល្លាររបស់នាយជើមនិងប្រារព្ធធ្វើឡើងនៅថ្ងៃទី9 មករា 2020ឆាប់ខាងមុខនេះអ្នកគាំទ្រជាច្រើននិងទន្ទឹងរង់ចាំមើលថាតើនឹងមានវត្តមានតារាល្បីៗណាខ្លះទៅចូលរួមចាបន្ទាប់ពីមានរឿងរ៉ាវផ្ទុះកក្រើកពេញបណ្ដាញសង្គមវេននេះនាយជើមគឺជិតដល់ថ្ងៃឡើងគេហដ្ឋានថ្មីទៀតហើយដែលស្ថិតនៅក្នុងខេត្តកំពង់ស្ពឺយើងឃើញថាវិឡារបស់នេះគឺពិតជាធំហើយនឹងស្រស់ស្អាតខ្លាំងណាស់យើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើនឹងមានវត្តមានតារាល្បីៗណាខ្លះចូលរួមចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា